ណាវីដេអូហ្នឹងមកបង្ហាញពីរបៀបត tele ឲ្យច្បាស់ច្បាស់ហ្មងណាហើយកន្លែងខ្លះដែលថាយើងសកបានយើងសកខ្សែហើយកន្លែងខ្លះយើងអាចដោតបានយើងដោតយើងអត់បាច់ចាំមើលតគេថ្មី036ត tele 036ខ្ញុំរៀបរាប់ណាខ្សែនេះអាខ្សែពណ៌ស្លាទុំនេះអានេះខ្សែភ្លើងភ្លឺតាប់ឡូខ្សែនេះហើយខ្សែនេះខ្សែភ្លើងអង្គុយភ្លើង direct ហើយអានេះខ្សែ D ពណ៌ខៀវខ្សែ D ហើយអានេះយើងមិនបាច់តចូលទេយើងកាត់វាចោលមួយហើយអាពណ៌លឿងអាពណ៌លឿងពីរសៃនេះអានេះខ្សែសញ្ញោឆ្វេងស្ដាំហើយចាំប្រាប់គឺកន្លែងតកណាដែលថាយើងអត់កាត់ខ្សែយើងស៊ូខ្សែតនឹងខ្សែតបាទហើយខ្សែពណ៌ផេះខ្សែមកប៊ីនតួអាហ្នឹងហៅខ្សែបលុតហើយខ្មៅម៉ាស់ខ្មៅម៉ាស់ខ្ញុំប្រាប់ពីខ្សែពណ៌ស្លាទុំហើយយើងត្រូវតចូលទៅណានេះខ្សែក្រហមខ្សែក្រហមខ្សែភ្លើង12វ៉ុល12វ៉ុលអចិន្ត្រៃយ៍ខ្សែអត់កាច់សោមានភ្លើងហើយខ្សែពណ៌ក្រហមស្នុតខ្មៅក្រហមស្នុតខ្មៅហើយខ្សែពណ៌ស្លាទុំពណ៌ស្លាទុំចូលខ្សែពណ៌ខ្មៅសុទ្ធខ្សែហ្នឹងខ្សែភ្លើងបើកសោហើយយើងប៉ុងជាមួយខ្សែពណ៌ខ្មៅឆ្នុតខៀវដើម្បីឲ្យវាមានពេលយើងចុច tele ទៅដើម្បីឲ្យវាមានភ្លើងទៅម៉ូទ័របូមសាំងហើយខ្សែពណ៌លឿងពីរសៃចូលសញ្ញោសញ្ញោនេះយើងអត់បាច់ចាំសកខ្សែគេសកខ្សែគេទៅនេះទៅយើងដោតដោះក្បាលមកយើងដោតវាទៅទៅនេះហើយខ្សែពណ៌ខ្មៅខ្សែពណ៌ខ្មៅចូលម៉ាស់ចូលម៉ាស់មួយអាឡាជើងពួននេះក៏បានមួយម៉ាស់តួក៏បានហើយខ្សែពណ៌ខៀវខ្សែពណ៌ខៀវចូលខ្សែកុងតាក់ដេនេះពេលយើងចង់កុងតាក់ដេមកខ្សែពណ៌ក្រហមពណ៌លឿងឆ្នុកក្រហមគឺខ្សែពណ៌ផេះខ្សែពណ៌ផេះនេះគឺខ្សែបលុតខ្សែបលុតនេះខ្សែទៅមកមានតួដល់ចូលទៅមានតួខ្សែវាពណ៌ខៀវពណ៌ខៀវអញ្ចឹងទៅមកមានតួទៅក្នុងបាក់ថតតិចហើយចុចដេមកហើយបានចេះ លុតទេ លុបលុបបាន បាច់កាច់សោទេ មិនកាច់សោទេអត់កាច់សោទេហើយអាហ្នឹងទៅពេលយើងគេមានសោជីគេពងជីគេពងដេជីអញ្ចឹងយើងអាចចុចបលុតបានពេលយើងចុចបលុតមកមែនបលុតហើយទី1បើសិនណាយើងឃើញគេជីអញ្ចឹងគេពងជីអញ្ចឹងអានេះទៅពេលយើងចុចបលុតអានេះគេនៅតែដេបានតែបើយើងចង់ឲ្យគេដេបានយើងចុចអាលើនេះអាចាក់សោនេះទៅរ៉ែនពេកដេក៏ដេអត់ផុតដេអត់ផុតទេក៏យើងដោះវិញហើយនេះខ្សែសញ្ញោមកផ្លិចកុំផ្លិចប្រាប់ដោះក្បាលលើមកហ្នឹងពណ៌ផ្ទៃមេឃហើយពណ៌ការ៉ុតពណ៌ហៅពណ៌ស្លាទុំការ៉ុតហ្នឹងនេះចូលមកហើយយើងរៀបខ្សែរៀបអញ្ចឹងយើងដាក់ចូលប្រឡោះហ្នឹងមកយើងរុំស្ពុតឲ្យស្អាតអញ្ចឹងខ្សែវាហើយអត់មានបញ្ហាឆ្លងអត់មានអីទេហើយតែយើងស្អាតដាក់វាចឹងមកអែមស្អាតចឹងទៅអែមចាប់អាវចូលរួចគិតលុយតែបេះបាត់ទៅប៉ុណ្ណាការងារហើយយើងវាស់ភ្លើងអត់មានយើងអត់មានប្រើប៊ិចចាក់អីញ៉ៃញ៉ៃខ្លាចមានបញ្ហាដល់ម៉ូតូវាថ្មីយើងប្រើសិតអូម៉ែកយើងរកភ្លើងយើងអត់ច្បាស់យើងកុំព្រាវខូចតោគេអត់តន26មិនមែនឡើងតែមតអត់ចាប់លាក់លេខទេណាតហ្នឹងអត់ហើយតតេឡេចង់អត់ចង់ធ្វើចង់តតេឡេតតេឡេ។